សមត្ថកិច្ចបានខាត់ខ្លួនអ្នករត់ម៉ូតូឌុបម្នាក់បន្ទាប់ពីចាក់សម្លាប់អ្នករួមវង្សផាក់ស៊ីជាមួយគ្នាសមត្ថកិច្ចនគរបាលខណ្ឌមានជ័យបានឲ្យដឹងថាគេបានខាត់ខ្លួនបរិសុទ្ធជាអ្នករត់ម៉ូតូឌុបម្នាក់កាលពីថ្ងៃទី 29 ខែវិច្ឆិកាពីបទថាបានប្រើប្រាស់កំបិតចុងស្រួចចាក់សម្លាប់អ្នករួមវង្សផាក់ស៊ីម្នាក់និងធ្វើឲ្យពីរនាក់ទៀតរងរបួសតាមសេចក្តីរាយការណ៍បានឲ្យដឹងថាជនសង្ស័យមានឈ្មោះម
ជាអ្នករួមវងផាក់ស៊ីម្នាក់បានបាត់បង់ជីវិតនិងពីរនាក់ទៀតបានរងរបួសអំឡុងការផាក់ស៊ីកាលពីយប់ថ្ងៃទី 23 ខែវិច្ឆិកាឆ្នាំ 2015នៅចំណុចបន្ទប់ផ្ទះជួលមួយកន្លែងដែលមានទីតាំងស្ថិតនៅភូមិព្រែកតឡុងទី សង្កាត់ចក្រង្រែក្រោមដោយសារតែទំនាស់ពាក្យសម្ដីនៃជំពូកមុខសមាជិកជនសង្ស័យបានសារភាពថាគេពិតជាបានចាក់ធ្វើឲ្យជនរងគ្រោះស្លាប់ប្រកាសមែនសមាជិកបានបានដឹងថាគេនឹងបញ្ជូនជនសង្ស័យទៅកាន់សាល